នេះយើងរៀនអំពីអលហ្វាក់ឌូអលម៉ាស៊ីនចំពោះម៉ាស៊ីនកិរិយាសព្ទដែលថែមគឺមាន3រូបតម្រង់មាន3តម្រង់ទី1អលម៉ាស៊ីនប៊ីហាហ្វិនវ៉ាហ្វិនអញ្ចឹងទី1កិរិយាសព្ទម៉ាស៊ីនថែម1ប្រុសចឹងសូឡាស៊ីយើងដាក់ឡាយរូបសូឡាស៊ីទៅពីរូបសូឡាស៊ីចំណុចទូឡាស៊ី بي ហ្វិន1ចំណុចមាន3រូបមន្តទី1អហ្វអាឡាបើសិនមកវាគឺអហ្វអាឡាចឹងថែមកគេឡើយនេះថែមកលីបចឹងឧទាហរណ៍ដូចគេអក្រមាអខរាជាអត់ហកចាំមានច្រើនទៀតចឹងហ៎អបសាមាចឹងសំខាន់ឲ្យតែថែមមកលីក1ទី2ហ្វាអាឡាបើសិនមកវាទី2ហ្វាអាឡាឧទាហរណ៍ដូចគេកោតាឡាចឹងដល់ពេលគេបើសិនជាយើងឃើញទម្រង់បែបហ្នឹងចេញមកគេដឹងថាអូអានេះកិរិយាសព្ទម៉ាស៊ីដែរកិរិយាសព្ទម៉ាស៊ីនដែលវាថែមគ្រប់ថែមតែមួយប្រុសទេគឺថែមអាលីបបតាឡាកិរិយាសព្ទដូហកាសាហ្វារ៉ូសាហ្វារ៉ូទី3ហ្វាអាឡារូបមន្តទី3គឺហ្វាអាឡាហ្វាអាឡាដល់ដល់គេអត់រ៉ាជាអីគេថាណាសាឡាមយ៉ាឡាមាអាឡាមាអាឡាមា
ចឹងតម្រងបែបហ្នឹងគឺជាកិរិយាសព្ទសូឡាស៊ីម៉ាស៊ីតមានហ្វហ្វិនវ៉ាវ៉ាហេយល់ទេចឹងអានេះវាមេរៀននេះគឺយើងឲ្យគេឲ្យយើងស្គាល់ពីតម្រងកិរិយាសព្ទចឹងបើសិនគេដាក់ថាអូឧទាហរណ៍ថាកិរិយាសព្ទនឹងមួយមកគេសួរយើងថាតើកិរិយាសព្ទនឹងមួយយ៉ាងរ៉ាប់ឬក៏សូឡាស៊ីអញ្ចឹងចឹងមួយយ៉ាងរ៉ាប់យើងស្គាល់ហើយយើងតម្រងមួយយ៉ាងរ៉ាប់មាន3អញ្ចឹងហ៎ហ្វាអាឡាហ្វាអ៊ីឡានហ្វាអ៊ូฟาอุลาដល់ពេលមូជារ៉ាប់រូបាអ៊ីមានតែមួយឃើញទេฟาឡាឡាដល់ក្រៅពីហ្នឹងគឺម៉ាស៊ីទាំងអស់ម៉ាស៊ីទាំងអស់ចាំម៉ាស៊ីសូឡាស៊ីវិហាហ្វិនមានតែ3រូបមុននេះមាន3រូបមុននេះទី2المزيد الثلاثي بحرفين ចឹងថែម2ហ្រូបចឹងថែម2ហ្រូបវាមានច្រើនរូបមន្តបន្តិចអានេះយើងត្រូវទិញវាចាំមើលវាចាំទៅទី1 ala wazan របស់វាគឺអីគេ im faala in fa ala ចឹងថែមអនុរពថែមគេខ្លះថែមលីហ្នឹងអានឹងនោះចឹងអាសាលអូស្លីបបៀមូជារ៉ាប់សូឡាស៊ីបបៀគឺ fa ala ចឹងហ៎ចឹងបើសិនជាថែតម្រងបែបហ្នឹងគឺតម្រងកិរិយាសព្ទម៉ាស៊ីឧទាហរណ៍ដូចគេ in ka sara in sarafa in qalaba ចានេះគឺជាតម្រងកិរិយាសព្ទម៉ាស៊ីពីរហ្រូបវាថែម2ហ្រូបទី2បើសិនមកទី2គឺ if ta'ala if ta'ala ចានេះថែមអីគេថែមអាលីហ្វហ្នឹងថែមតាអេហើយមកលេខហ្នឹងតើឧទាហរណ៍ដូចគេ if ta'ala បើសិនមកគេឧទាហរណ៍គេ istaghfara ឃើញទេ istaghfara អីគេ ikhtaraja ឬក៏istaghfara istaghfara istaghfara បាទនេះវាចូលទម្រង់បែបនេះពីខែតតក៏នេះវីដេអូអាសាលបវិតាអាសាលបវិតាទេប៉ុន្តែបើពេលវារមុតនោះរកវាស្អត់រកវាស្អត់ទៀតដូរទៅពណ៌វាដើម្បីវាស្រួលអានឃើញទេដើម្បីវាស្រួលអានបើសិនជាមុនវាໃសមុនរកនេះអាទី2មុនវាໃសរកໃសឧទាហរណ៍ថា is
is daha rota sota ha rota sota đô tật đà lời và ra chỉ muốn kèm giá môn nào của rộng đi đất giấy đô tật đà lời chắc kèm giá sao mình trai vậy rồi đừng khởi thì bấy và dân bỏ biết ấy cái tiền ta phạm ta phạm à là chắc thay mấy cái này đi thay ta hay nắng ấy một gọi học lại đi chẳng ấy ta phạm à là một câu hỏi cái ta ăn là mà ta ăn là mà ta khóc rồi ra تقبل تقبل تبون دفع على دفع على جاري تايم رو تايم كلاك تايم تا هنن الف جنه tan ta nan alif tan pi huruf chak udahar ke ta qa sama ruko ta qa tala ruko ke pada rasa tiết anh trả tiền nhé đi pram trong bà dân happy group mình trả tiền ok if Allah cho anh đi thay mấy cái thay alif hay nó thay thay làm chẳng hạn thay làm một cái hoa đây kì đi hamara chắc à cái này cứ coi là của quân coi một bè quân một bùa à và dân này và dân này cứ bè quân một bùa chắc là tao sẽ dùng bè quân một bịa tham đà nhé cái đó is for raw is what the chắc như trang rùm môn tiền pi đi sân đấu và gì dù là gì thay mùi hồ rốc miền bấy rùm của môn này af à la hay nắng fa à la hay nắng fa fa à la thay mấy cái này thay mà liêm à đi thay mấy cái thay mà liêm của ta chắc đi thay mấy cái thay mà in thay một góc af lại này tí pi al mà gì dù là gì vì hạp phê thay pi hồ rốc thay pi hồ rốc và dân bỏ biết mình việc làm mình thêm fa à la thay mà liêm hay nắng nún if ta ala tham alif hanan ta tafa ala tham ta hanan i nhé tafa ala tham ta hanan alif if ala tham alif hanan làm của bọn học chân dê luôn máu cứ và dân dê dê nào nào mà hát được lên cái game và dân mua tafa ala nhé chừng vô mà mua vô mà tao đến mua trong cái tham pi của đọc chẳng chẳng mạng nào với cái nào không làm mạng nào với ai kì mạng nào với thằng bún thằng mạng ạ tình này với tôi kì ạ tình này với tôi kì
អត្ថន័យវាមានន័យថាសម្រាប់ប្រើបុសារកៈមានន័យថាចូលរួមគ្នាឧទាហរណ៍ថាដរាបាដរាបាវាយចឹងហ៎វាយចុះអល់ឡោះថាតដរាបាវាយគ្នាបើថាតដរាបាអណាដរាបទូកខ្ញុំវាយឯងខ្ញុំវាយតែឯងឯងអត់វាយឯងនោះស្ងៀមឯងវាយអបាយចឹងហ៎ដល់ពេលថាតដរបបៃរតុលាមានន័យថាវាយគ្នាចម្រោះគ្នាទាំងអស់វាយគ្នាពេញនឹងពេញអស់ទាំងអស់ចាតដរបបើតកតាឡាមានកតាឡាសម្លាប់តែនៅស្ងៀមអញសម្លាប់អ្នកឯងវិញប៉ុន្តែតកតាឡាមានន័យថាចូលរួមគ្នាសម្លាប់គ្នាទៅវិញទៅមកអានោះគេហៅមុសារកាយល់ទេមួយទៀតណាមួយដល់3ហ្នឹងម៉ាណាវិញម៉ាណាវិញដូចគ្នាប្រើដូចគ្នាពី1ដល់4នេះម៉ាណាវិញដូចគ្នាប្រាប់មុសារកាមានន័យថាវាសម្លាប់ចូលរួមគ្នាទៅវិញទៅមកទាំងអស់ចឹងមួយទៀតតាក់ស៊ីតាក់ស៊ីតាក់ស៊ីទៅមានន័យថាច្រើនអញ្ចឹងបើសិនជាវ៉ររ៉ាបាវាយតម្លៃអញ្ចឹងហ៎ដល់ពេលតាវ៉ររ៉ាបាមានន័យថាវាយគ្នាច្រើនណាវាយគ្នាច្រើនអញ្ចឹងមានន័យសម្រាប់តាក់ស៊ីមួយទៀតគេហៅឲ្យគេតាឌីហ៎បើថាវ៉ររ៉ាបាវាយតម្លៃអញ្ចឹងហ៎វ៉ររ៉ាបាមកអ៊ូលមានបានមកអ៊ូលមានតែមួយអញ្ចឹងហ៎ដល់តាវ៉ររ៉ាបាមកអ៊ូលវាឡើង2ឃើញទេមកអ៊ូលវាឡើង2ចាហ្នឹងវាសម្រាប់តតិយាតកសៀតហើយនឹងមុសារកៈមកអត្តន័យរបស់វាឃើញទេសម្រាប់អត្តន័យរបស់វាចានេះយើងគ្រាន់តែទិញវាឲ្យចាំមើលវាឲ្យចាំទៅដល់ពេលទៅទៀតទៅគេយកអាតម្រងទាំងអស់ហ្នឹងមករៀបទៀតហ្នឹងអ៊ីនសាឡោះ